ជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាពិសេសបងប្អូនទី12ក្រឡាប់ជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីស្វែងសិក្សាពីចម្ងាយជួបជាមួយលោកគ្រូឈ្មោះច ой សារាសិនជាគ្រូបង្រៀនមកវិជ្ជាផែនដីវិទ្យានៅបរដ្ឋឋានមកពីវិទ្យាល័យព្រះស៊ីសវត្តនៅក្នុងកម្មវិធីសាលារៀនចម្ងាយថ្មីហើយថ្ងៃនេះដែរយើងនឹងជួបគ្នានៅក្នុងវីដេអូដែលបង្ហាញអំពីសំណួរចម្លើយឬក៏សំណួរត្រិះរិះបញ្ចប់ខ្លឹមសារមេរៀនហើយថ្ងៃនេះដែរលោកគ្រូនឹងលើកយក នៅចំណុចទី4តាក់ទងជាមួយនឹងបញ្ហាបរិឋាននៅលើពិភពលោកមេរៀនទី8តាក់ទងជាមួយនឹងការបំផ្លាញស្រទាប់អូហ្សូនដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបានទស្សនានិងសិក្សាទៅលើវីដេអូដែលលោកគ្រូបានបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងចំណុចទី4មេរៀនទី1រហូតដល់មេរៀនទី7រួចរាល់ហើយហើយថ្ងៃនេះដែរយើងនិយាយអំពីការបំផ្លាញស្រទាប់អូហ្សូនដែលជាបញ្ហាមួយក្នុងចំណោមបញ្ហាផ្សេងៗដែលជាបញ្ហាបរិឋាននៅលើពិភពលោក ហើយក្នុងមេរៀនមួយនេះដែរគឺលោកគ្រូលើកយកនៅណាបាទនៅក្នុងតព្វាទី183ណាសភើផាននៃវិជានឹងបរដ្ឋឋានរបស់ជាសភើគូលរបស់กระทรวงអប់រំយុវជននិងកីឡាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចបើកសភើដើម្បីមើលទៅលើសំណួរបានបាទអញ្ចឹងបើតែមុននឹងបោះស្រាយទៅលើសំណួរក្នុងចំឡើយក្នុងមេរៀនរបស់យើងគឺលោកគ្រូមានបាតុបំណងមួយចំនួនដើម្បីបង្ហាញបងប្អូនទាំងអស់គ្នា បងប្អូនប្រពន្ធបងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូដែលលោកគ្រូបានបង្ហាញបងប្អូនទាំងអស់គ្នាហើយហើយបងប្អូនទាំងអស់គ្នាបានសិក្សានៅក្នុងមេរៀនរបស់យើងរួចរាល់ហើយបងប្អូនទាំងអស់គ្នាអាចមានលទ្ធភាពអាចបញ្យល់បានអំពីសរៈសំខាន់នៃសតវ័នអូសូនថាតើសតវ័នអូសូនរបស់យើងនឹងមានសរៈសំខាន់បែបណាចំពោះផលផ ande របស់យើង បាទមក Tiếp បងប្អូនអោកនេះអាចរៀបរាប់បានអំពីមូលហេតុនៃការបំផ្លាញសត្វអូសូនថាតើមានមូលហេតុអីគឺខ្លះដែលធ្វើឲ្យសត្វអូសូននៅលើប្រផាននេះទទួលរងនូវការបំផ្លិចបំផ្លាញជាដើមបាទអញ្ចឹងកុំអោយខាតពេលវេលាយូលោកគ្រូបងប្អូនទាំងអស់គ្នាបាទសុភ័ចតម្ពរទី183មកបាទដើម្បីមើលទៅលើសំណួររបស់យើងទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺលោកគ្រូមាន5 6សំណួរដែលបង្ហាញបងប្អូនទាំងអស់គ្នាបាទ សំណួរទី1គឺសួរថាអូโซនមាននៅក្នុងបរយាកាសណាខ្លះសំណួរទី2គឺសួរថាតើសតពអូโซនមានទຸນនីតិដូចម្ដេចនៅក្នុងបរយាកាសផភណ្ឌនៃរបស់យើងសំណួរទី3សារធាតុគីមីដែលបំផ្លាញសតពអូโซនមាននៅក្នុងសម្ភារអ្វីខ្លះសំណួរទី4សារធាតុអ្វីខ្លះដែលបំផ្លាញសតពអូโซនសំណួរទី5តើបើសិនបើសតពអូโซនប្រហោងឬធรูធ្លាយតើនឹងមានផលវិបាកអ្វីខ្លះដល់ជីវិតនៅលើភព anday សំណួរទី6តើយើងត្រូវធ្វើដូចខ្លះដើម្បីថែរក្សាខែស្រទាប់អូសូនក៏ដូចជារក្សាជីវិតនៅលើភពនៅលើភពផែនដីរបស់យើងនឹងឯងបាទអញ្ចឹងសរុបមកនៅក្នុងវីដេអូមួយនេះគឺយើងមាន6សំណួរដើម្បីបង្ហាញបបោតបងប្អូនទាំងគ្នាលោកគ្រូសង្ឃឹមថាបបោតបងប្អូនទាំងគ្នាប្រកាសជាចូលរំឆ្លងឆ្លងក្នុងសំណួរទាំងអស់នេះដែលលោកគ្រូលើកយកមកបង្ហាញបបោតបងប្អូនទាំងគ្នាដោយសារតែវីដេអូមួយនេះសំណួរមួយនេះគឺជាសំណួរបញ្ចប់ឆ្នាំសាមីរៀនហើយ មេរៀនគឺយើងបានសិក្សារួចមកហើយណាបាទយើងបានសិក្សាចប់ហើយដូច្នេះយើងនឹងជုပ်គ្នាហើយបអស្រាយជាមួយគ្នានៅក្នុងសំណួរវិញម្ដងបាទអញ្ចឹងតោះយើងទៅមើលសំណួរចម្លើយ1 1នៅក្នុងមេរៀនរបស់យើងតាមម្ដងបាទបាទអញ្ចឹងតទៅជាមួយនឹងសតពអូសូនណាបាទវាសួរថាសតពអូសូនមាននៅក្នុងមណ្ឌលមណ្ឌលបរិយាកាសណាខ្លះ បន្តមុននឹងឈានទៅដល់ការបកស្រាយទៅលើសំណួរទី1លោកគ្រូចង់បញ្ជាក់បងប្អូនដែរតទៅជាមួយនឹង O0 បាទអញ្ចឹងបងប្អូនទាំងគ្នាសួរ O0 ហ្នឹងនិមិត្តសញ្ញា O0 គឺ O3 បាទ O3 អញ្ចឹង O0 វាគឺជាអូស្មាន់ពោរឃ្យូខ្ចីបាទមានមូលេគុលផ្សំអំពីអាតូមអ៊ីដ្រូសែន3ហើយមានរូបមន្តគីមីរបស់វាគឺគឺ O3 ហ្នឹងឯងដែលលោកគ្រូបញ្ជាក់បង ជាបងប្អូនអោកគ្នាមិញណាបាទនិមសញ្ញារបស់វាបាទអញ្ចឹងឥឡូវយើងទៅមើលតកតូវជាមួយនឹង O3 មាននៅក្នុងបរិដិបណាខ្លះអញ្ចឹងលោកគ្រូទុកពីឲ្យបងប្អូនទាំងអស់គ្នាបន្តិចសម្រាប់ការគិតទៅលើសំណួរមួយនេះដែលសាតាយើងសិក្សារួចមហើយបងប្អូនទាំងអស់គ្នាគាត់ថាសតប់ O3 មាននៅក្នុងបរិដិបបាយាកាសណាខ្លះដែរបាទយើងយើងសិក្សារួចមហើយអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាដឹងហើយមែនទេបាទថា O3 មាននៅក្នុងបរិដិបបាយាកាសណាខ្លះបាទ ជកអរខែពេលលាយូយើងទៅមើលចំឡាយទាំងអស់គ្នាបាទអញ្ចឹងតើត ོས་ ជាមួយនឹងអូโซនបាទអូโซនជាអ៊ូស្មានស្ថិតនៅក្នុងមណ្ឌលអាកាសស្ងប់នៃបរិយាកាសដែលកាត់ឡើងដោយធម្មជាតិបាទដោយអំពើនៃពន្លឺព្រះអាទិត្យទៅលើមូលេគុលមូលេគុលអុកស៊ីសែនដូចលោកគ្រូបានបញ្ជាក់បងប្អូនទាំងអស់គ្នាជឿថាតើត ོས་ ជាមួយនឹងអូโซនវាគឺជាប្រភេទនៃអ៊ូស្មានដែលមានពណ៌ខៀវខ្ចីបាទណែ បាទខ្កែ heavy main molecule បាទវាមាន molecule ដែលផ្សំអំពី atom itro oxygen oxygen 3បាទ oxygen 3ណាអញ្ចឹងគឺនេះបងប្អូនអាចមើលឃើញអំពី molecule oxygen បានហើយបើយើងនិយាយពី ozone ណាវាមាននៅក្នុង model ណាខ្លះបាទអញ្ចឹង ozone វាមាននៅក្នុង model អាកាសរចតដែលមាន10% ហើយនៅមណ្ឌលអាកាសស្ងប់90%អញ្ចឹងសរុបមកគឺវាមាននៅក្នុងមណ្ឌលអាកាសអាកាសស្ងប់ដែលវាមានច្រើនមែនទែនរហូតដល់90%នឹងឯងបាទណាវាមានប្រហែលហ្នឹងហើយនេះគឺជារូបភាពដែលបង្ហាញប្របអូនអ្នកគ្នាតកតជាមួយនិមិត្តសញ្ញានៃអូហ្សូនគឺ O3 ហើយនេះគឺជាការកាទៅຫາមូលេគុលណេះមូលេគុលរបស់អាតូមអុកស៊ីសែន3ដែលมันផ្សំបានទៅជា អ uh, và... ូសូន1បាទណាបងប្អូនបងប្អូនអាចមើលរូបភាពនេះបានបាទតកតងជាមួយនឹងសំណួរទី1របស់យើងបាទនិយាយបានបញ្ចប់នៅសំណួរទី1ហើយដែលយើងយើងពី Tata Ozon មាននៅក្នុងបរិយាកាសណានៅក្នុងម្ដងណាខ្លះចឹងវាស្ថិតនៅក្នុងម្ដងអាកាសស្ងប់90%ហើយនៅក្នុងម្ដងអាកាសរច10%បាទណាសិទ្ធតែជាចតប ត e là... ាមការពីភពហានដីរបស់យើងនឹងឯងបាទហើយក្នុងនោះដែរម៉ូឌុលអាកាសស្ងប់អុកស៊ីហ្សែនវាคลាយទៅជាអូโซនទៅសារក្រោមអំពើនៃកាមរស្មីស្វាយអ៊ូត្រាបាទចុងលោកគូបច្ចាក់តาตุជាមួយនឹងម៉ូឌុលអាកាសស្ងប់ដែលមាន90%បាទហើយជាអូโซនដូច្នេះគេថានៅម៉ូឌុលអាកាសស្ងប់អុកស៊ីហ្សែនវាคลាយទៅជាអូโซនបាទក្រោមអំពើនៃកាមរស្មីស្វាយអ៊ូត្រារបស់ព្រះអាទិត្យ ហើយអូហ្សូននៅក្នុងម ოდ ុលអាកាសស្ងប់វាទប់ស្កាត់ការប្រឆាំងស្ម័យស្វាយអ៊ុលត្រាព្រះអាទិត្យជាច្រើនមិនឲ្យចាំងមកលើមកលើធូបឋានដីរបស់យើងបាទណាបាទនេះគឺតកតូនជាមួយនឹងហេតុអីយើងសួរថាហេតុបានជាម ოდ ុលអាកាសស្ងប់វាមានអូហ្សូនរហូតដល់90%ដោយសារតែណាអំពើនៃការប្រឆាំងស្ម័យស្វាយអ៊ុលត្រាដែលធ្វើឲ្យអុកស៊ីសែននៅក្នុងម ოდ ុលអាកាសស្ងប់ផ្លៃទៅជាម ოდ ុលផ្លៃទៅជាអូហ្សូនបាទណាបាទ ចុះឥឡូវយើងចេញពីសំណួរទី1យើងចូលទៅដល់សំណួរទី2វិញម្ដងបាទសំណួរទី2យើងសួរថាតើស្រទាប់អូโซនមានតួនាទីដូចមួយដូចនៅក្នុងបាយការៈផែនដីបាទចុះបងប្អូនទាំងអស់គ្នាគិតមួយតិចមើលថាតើអឺអូโซនវាមានតួនាទីក្នុងដូចមួយដូចសម្រាប់សម្រាប់បាយការៈភពផែនដីរបស់យើងបាទចុះលោកគ្រូទុកពេលឲ្យបងប្អូនទាំងអស់គ្នាបន្តិចសម្រាប់ការចូលរួមឆ្លើយនៅក្នុងសំណួរមួយនេះគិតពិចារណាទៅលើសំណួរមួយនោះថា O0 វាមានដៅទូននីតិដោយម្ដេចនៅក្នុងបរិយាកាសនៅនៃភពផាន់ដេរបស់យើងបាទណាយើងគិតបន្តិចមើលថាតើវាមានទូននីតិដោយម្ដេចខ្លះបាទពួកយើងដឹងហើយថានៅក្នុងមណ្ឌលនៃបរិយាកាសមួយមួយរបស់ភពផាន់ដេរបស់យើងគឺវាមានទូននីតិសម្រាប់ការពីភពផាន់ដេរបស់យើងផ្សេងផ្សេងគ្នាចេះស្ដែងនឹងក្នុង O0 សតព O0 ក៏ជាផ្នែកមួយដែល អ uh, ឺន so, you know, so, you know, ៅល so, you know, ើភពផាន់ដេរបស់យើងដែរអញ្ចឹងយើងសួរថាតើវាមានតួលេទីណេះដូចមួយនេះសម្រាប់បាយកាសភពផាន់ដេរបស់យើងបាទអញ្ចឹងយើងឆែកទៅមើលចម្លើយទាំងអស់គ្នាបាទអញ្ចឹងអូសូននៅក្នុងម៉ូឌុលអាកាសស្ងប់គឺវាមានស្រៈសំខាន់ណាស់ដោយសារតែវាស្រូបយកនៅកម្មរស្មីស្វាយអ៊ូត្រាបាទដោយសារតែវាណេះស្រូបយកនៅកម្មរស្មីស្វាយអ៊ូត្រារបស់ព្រះអាទិត្យដែលមានគ្រោះថ្នាក់ណេះអញ្ចឹងគេបានបញ្ជាក់យើងឲ្យថា O3 នៅក្នុងបដិលអាកាសស្ងប់នេះវាមានសារៈសំខាន់មែនតើដោយសារតែវាស្រូបវាមានទូរនីតិវិទាទូរនីតិក្នុងការស្រូបយកនៅក្នុងកំដៅស្មីកំដៅស្មីស្វាយអូត្រានៃពពលគឺបាទនៃពពលព្រះអាទិត្យដែរដែលមានគ្រោះថ្នាក់ដែលវាមានថាពពលព្រះអាទិត្យដែលចាំងដែលចាំងមកលើភពផែនដីរបស់យើងត្រូវបានស្រូបយកដោយ O3 បាទដោយស្រូបយកកំដៅស្មីអូត្រាពីពពលព្រះអាទិត្យនឹងណាហើយនិយាយថាប្រសិនបើណាចឹងយើងដឹងថា person បើគ្មានវប្បធម៌របស់អូសូនទេនោះជីវិតនៅលើភពផែនដីរបស់យើងដែលយើងសម្ដាល់ត្រូវខ ճ លផ្ដាល់ផងទទួលរងនឹងការខូចខាត់យ៉ាងធ្ងន់ធ្ងរណាជាងគេបានប្រសិនបើយើងគ្មានសតពអូសូនសម្រាប់ជារនាំងការពារនៃភពផែនដីរបស់យើងទេជីវិតនៅលើភពផែនដីរបស់យើងក៏មិនអាចនឹងរស់រៀនមានជីវិតបានរហូតមកដល់សពថ្ងៃដែរដោយសារតែណាយើងត្រូវទទួលនៅពលិព្រះអាទិត្យដោយផ្ដាល់ដែលមាន អកការអាចដល់ពលខ្លាំងកំដៅខ្លាំងដែលធ្វើឲ្យផលប៉ះពាល់មកដល់ជីវៈជីវិតនៅលើភពផែនដីរបស់យើងហ្នឹងបាទទទួលមិនអាចរស់នៅរស់នៅបានហើយទទួលនៅនឹងការខ掘ខ掘ធនធានធនទៀតផងបាទនេះគឺជាចំឡ ாய் សំណួរទី2តទៅជាមួយនឹងអឺសតោបអូសូនហើយមែនតើទៅបើយើងនិយាយអំពីណាអឺសតោបអូសូនវិញគឺវាមានតួនាទីសំខាន់មែនតើក្នុងការរៀបរៀងនៅតាមរស្មីស្វាយអ៊ុត្រាវិព្រាទឹក ជាពិសេសគឺសតតអូโซនៅក្នុងមណ្ដុំអាកាសស្ងាត់នឹងឯងបាទហើយតាមដានស្មីស្្វាយអូត្រារបស់ព្រះអាទិត្យដែលចាំងមកលើភពផានៃរបស់យើង100%នឹងឯងត្រូវសតតអូโซនឹងស្រូបយកអស់20%ហីអញ្ចឹងន័យថាជួយការពារភពផានៃរបស់យើង20%ណាបាទដែលវាបាច់សាច់នឹងជះត្រឡប់ទៅបពုပ်វិញ20 25%ហើយផ្ទៃដីរបស់យើងគឺស្រូបយក50%នឹងជះត្រឡប់ពីផ្ទៃដីទៅទៅលើវិញណា អ <laughs> ្នកឃើញហើយនេះមានន័យថាវាជះត្រឡប់ទៅបាយការវិញគឺ5%ដូច្នេះទើបជីវិតនានានៅលើផលផានដេរបស់យើងហ្នឹងអាចណារស់រៀនមានជីវិតបានបាទຢູ່អង្វែងຢູ່អង្វែងបានបាទអញ្ចឹងន័យថាសន្ទត O0 គឺវាមានទួលន័យសំខាន់មែនតែនសម្រាប់ជារណែងការងារពាផលផានដេរបស់យើងបាទអញ្ចឹងយើងចាក់ចេញពីសំណួរទី1ហើយសំតោសំណួរទី2យើងចូលទៅដល់សំណួរទី3បាទ ច so ំណុចបាញ់នោះថាសារធាតុគីមីដែលបំផ្លាញសម្តោបអូសូនមាននៅក្នុងសម្ភារៈអ្វីខ្លះបងប្អូនអត់គ្នាក្តិតមើលតើតើជាមួយនឹងជាភិច្ចប្រចាំថ្ងៃរបស់យើងយើងសុទ្ធតែប្រើប្រាស់ណេះយើងបានប្រើប្រាស់ច្រើនមែនតើសកម្មភាពរបស់យើងច្រើនមែនសម្រាប់ប្រើប្រាស់សម្ភារៈដែលណេះដែលបំផ្លាញនៅសម្តោបអូសូនរបស់យើងអញ្ចឹងបងប្អូនអត់គ្នាក្តិតបន្តិចមើលថាយើងប្រើប្រាស់នៅសម្ភារៈអ្វីខ្លះ ដែលជាធាតគីមីដែលបំផ្លាញតើសតប់អូសូនរបស់យើងអញ្ចឹងលោកគ្រូទៅពេលបងប្អូនទាំងអស់គ្នាបន្តិចសម្រាប់ការចូលរួមគិតនិងឆ្ល ாய் នៅក្នុងសំណួរមួយនេះទាំងអស់គ្នាបាទអញ្ចឹងវាបញ្ជាក់យើងថាតើសារធាតុគីមីដែលបំផ្លាញស្រតប់អូសូនមាននៅក្នុងសំភារៈអ្វីខ្លះបញ្ជាក់ដែរថាសំភារៈហ្នឹងមិនមែនទៅ អឺធំដុំអីទេសត្វតាជាសម្ភារៈដែលយើងប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែពេលខ្លះយើងអដឹងថាវាជាសារធាតុគីមីដែលបំផ្លានមកលើអឺសត្វអុលសូនណែដែលជារណាងការពៀវភពផែនដីរបស់យើងនឹងឯងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគិតមើលថាយើងប្រើប្រាស់នៅសម្ភារៈឯខ្លះបាទយើងបងប្អូនទាំងអស់គ្នាដែលសិក្សាទៅលើមេរៀនមួយនេះប្រកាសជាដឹងទាំងអស់គ្នាឯងហើយបងប្អូនដែលមិនទាន់ដឹងអំពី សារធាតុគីមីដែលបំផ្លាញស្រទាប់អូសូនយើងសិក្សាទាំងអនគ្នាអញ្ចឹងយើងទៅមើលចំណ ላይ ទាំងអនគ្នាបាទទាក់ទងជាមួយនឹងសារធាតុដែលបំផ្លាញស្រទាប់អូសូនគឺយើងមាននូវសំភារៈដែលលោកគ្រូបានឧទាហរណ៍ក៏ដូចជាបញ្ជាក់បងប្អូនទាំងអស់គ្នាមិនថានៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងយើងសុទ្ធតែប្រាថ្នាប៉ុន្តែពេលខ្លះយើងអត់ដឹងថាវាជាសារធាតុដែលបំផ្លាញស្រទាប់អូសូនដែលជារណងដែលជាខែលការពារភពផែនដីរបស់យើងនោះទេបាទអញ្ចឹងសំភារៈទាំងអស់នោះមានអីគេខ្លះ ទីមួយគឺតាក់តងជាមួយនឹងម៉ាសិនត្រជាកបាទម៉ាសិនត្រជាកគឺយើងណាមានល័យថាយើងបើកសម្រាប់ពេលដែលយើងកដៅយើងបើកម៉ាសិនត្រជាកសម្រាប់អឺធ្វើឲ្យប៉ាយការ៉ាស់នៅក្នុងបន្ទប់របស់យើងនឹងត្រជាកឬក៏ក្នុងផ្ទះរបស់យើងនឹងត្រជាកប៉ុន្តែយើងអត់ដឹងថាវាជាសាធិធម៌មួយដែលធ្វើឲ្យណាធ្វើឲ្យ បំផ្លាញនឹងសម្បតអូសូនរបស់យើងទេបាទមួយទៀតគឺតាក់តងជាមួយនឹងទូតកកដែលយើងសម្រាប់ class C នៅអឺណាតាក់តងជាមួយនឹងម្ហូបអាហារឬក៏ភេទតិចអីផ្សេងផ្សេងពេលនោះវាសតតែជាបំភាយណាសារធាតុគីមីដែលបំផ្លាញនឹងសម្បតអូសូនរបស់យើងហើយមួយទៀតតាក់តងជាមួយនឹងគ្រឿងប្រអប់បាញ់ខ្លួនបងប្អូនទាំងអស់គ្នាមានដឹងហើយនៅពេលដែលយើងប្រាស់ប្រាស់នៅ spray បាញ់ខ្លួន spray បាញ់សក់ដែលវាមានធាតុតិចណាណា តែយើងដែលប្រើប្រាស់នៅធាតទេជែកនឹងឯងគឺសត្វតែជាសារធាតុគីមីដែលបំផ្លាញសតតអូសូនរបស់យើងណែបាទទីតទៅជាមួយនឹងទឹកអប់តទៅជាមួយនឹង Spray បាញ់ខ្លួន Spray បាញ់សក់នឹងសត្វតែជាសារធាតុគីមីដែលបំផ្លាញសតតអូសូនរបស់យើងមួយទៀតគឺតទៅជាមួយបំពុងបាញ់សម្រាប់សត្វល្អិតបាទបំពុងបាញ់សម្រាប់សត្វល្អិតឬក៏បំពុងពន្លត់អគ្គិភ័យបាទណែតទៅជាមួយនឹង អើតើទៅជាមួយនឹង ஸ்ப 라이ដែលយើងកោពុកមាត់អីនឹងឯងក៏សក្តាជាសាធិធ្ធគីមីដែលបំភាយទៅបរិយាកាសដែលបំផ្លាញទៅសតប់អូសូនរបស់យើងប៉ុន្តែយើងអត់ដឹងបាទតើទៅជាមួយនឹងសាញ់យឺនយន់ក៏ជាផ្នែកមួយដែលបំផ្លាញនៅសតប់អូសូនរបស់តាមរបស់យើងដែរតាមរយៈនៅអ៊ូស្មានកាបូនិចណាដែលណាបំផ្លាញនៅភពផែនដីរបស់យើងដែលធ្វើឲ្យភពផែនដីរបស់យើងកាន់តែកម្ដៅផែនដីជាងនៅពេលដែរ ដែលរបស់យើងឡើងការឡើងកម្ដៅផ ান্দ ៃក៏វាធ្វើឲ្យសតប់អូโซននោះទៅទទួលរងនឹងការឆ្លុះឆ្លេរដូចគ្នាមួយទៀតគឺតកតជាមួយនឹងផ្សាយរោងចក្រតកតជាមួយនឹងរោងចក្រឧស្សាហកម្មដែលប្រព្រឹត្តនៅអន្តរភូស៊ីលដែលបញ្ចេញផ្សែងទៅបរិយាកាសយ៉ាងឃោះខ្លាញ់ណាក៏វាចូលរួមក្នុងការបំពល់ទៅលើបរិយាកាសដែលធ្វើជាសារធាតុគីមីដែលបំផ្លាញទៅសតប់អូโซនណាសតប់អូโซនរបស់យើងរបស់យើងផងដែរបាទអញ្ចឹងសរុបមកតកតជាមួយនឹងសារធាតុ គីមីដែលបំផ្លាញសត្វអូโซនរបស់យើងគឺវាមាននៅក្នុងធាតុដែលហៅថាជាមេត្រជាដែលយើងហៅថាជាសាធិធ្ងគីមីមួយនៅក្នុងណា ক্লো រ៉ូ플ូអូរូកាបូនដែលជាធាតុជាធាតុគីមីដែលធ្វើឲ្យសត្វអូโซនរបស់យើងហ្នឹងគឺទទួលរងដោយការធ្លុះធ្លាយទទួលទទួលរងដោយការណាបំផ្លាញណាដោយសារតែសកម្មភាពសកម្មភាពទាំងអស់ហ្នឹង បាទអញ្ចឹងសង្ឃឹមថាបងប្អូនអោកគ្នានៅពេលដែលយើងសិក្សានៅក្នុងមេរៀននេះហើយវាជាផ្នែកមួយនៃចំណេះដឹងនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងដែលអាចឲ្យយើងនឹងការពារដោយចិត្តតុងជាមួយនឹងពេលដែលអាកាសធាតុតិចទៀតយើងអាចកាត់បន្ថយនៃនៃគេការប្រាស់ប្រាក់មិនស័ក្តិតិចអីចឹងទៅណាតទៅជាមួយនឹង spray បាញ់ខ្លួនយើងអាចកាត់បន្ថយសម្រាប់ការបាញ់នៅ spray បាញ់ខ្លួនណាបាទតទៅមួយម្សិលម៍ តែតើជាមួយនឹងទូតកក៏យើងត្រូវកាត់បន្ថយសម្រាប់ការបាក់បាត់ព្រោះការបាក់បាត់របស់យើងវាធ្វើឲ្យមានសារធាតុគីមីដែលបំភាយចេញមកបរិយាកាសដែលបំផ្លាញទៅសត្វតបអូហ្សូនរបស់យើងដែរបាទនេះគឺជាមានប្រ pend សម្រាប់សារធាតុគីមីដែលបំផ្លាញសត្វតបអូហ្សូនអញ្ចឹងយើងចាក់ចេញពីសំណួរទី3យើងចូលទៅសំណួរទី4ទាំងអស់គ្នាបាទសំណួរទី4របស់យើងយើងសួរថាតើសារធាតុអ្វីខ្លះដែលបំផ្លាញ ស្រតបអូសូនបាទវាសួរយើងថាតើសាធិធ្ធគីមីបាទចាំបាត់គីមីមួយហើយបាទតើសាធិធ្ធគីមីអ្វីខ្លះដែលបំផ្លាញស្រតបអូសូនមិញយើងនិយាយអំពីសម្ភារៈបាទមិញសំណួរទី3យើងចិច្ចជួយគ្នាអំពីសម្ភារៈដែលយើងប្រើប្រាស់ប្រចាំថ្ងៃដែលជាសាធិធ្ធគីមីដែលបំផ្លាញស្រតបអូសូនឥឡូវយើងនិយាយអំពីសាធិធ្ធគីមីវិញម្ដងថាតើមានអីគេខ្លះបាទចឹងឥឡូវបងប្អូនអោកគ្នាគិតបន្តិចមើលថាតើសាធិធ្ធគីមីគឺខ្លះ ដែលបំផ្លាញស្រទាប់អូโซនរបស់យើងបាទមានអីគេខ្លះដែរបាទក្នុងនោះយើងបានបញ្ជាក់បងម្ដងហើយគឺតទៅជាមួយនឹងអឺណា ক্লো រ៉ូហ្វ្លូរ៉ូកាបូនដែលជាធាតុកេះថាជាប្រភេទគីមីម្យ៉ាងដែលហៅថាជាមេរតិចនឹងឯងពេលដែលយើងបាញ់ទៅណាមានធាតុតិចនោះហ្នឹងឯងសុទ្ធតែជា ক্লো រ៉ូហ្វ្លូរ៉ូកាបូនហ្នឹងឯងបាទ អាយមានមានទុនន ਤੀ សំខាន់មែនតែនដែលជាសារធាតុគីមីបំផ្លាញស្តតបអូសូនរបស់យើងបាទអញ្ចឹងតើយើងទៅមើលចំលើយទាំងអស់គ្នាថាតើចំលើយបងប្អូនទាំងអស់គ្នាក្តដូចលោកគ្រូដែរប្រហែលបងប្អូនរបស់ខ្ញុំដែរទេបាទអញ្ចឹងបាទយើងមើលទៅលើសារធាតុគីមីដែលបំផ្លាញស្តតបអូសូនរបស់យើងនៅលើភពផែនដីរបស់យើងគឺមានដូចជាទីមួយត定ជាមួយនឹង الكل ロ फ्लोरokarbon ដូចលោកគ្រូបញ្ជាក់បងប្អូនទាំងអស់គ្នាអញ្ចឹងវាជាគេហៅថាជាមេតជាក់ដែលវាធ្វើឲ្យ ណ៎បំផ្លាញទៅលើសតប់អូសូនហើយនៅក្នុងនោះតតុងជាមួយនឹងការប្រើប្រាស់ណ៎បងប្អូនតតុងជាមួយនឹងការប្រើប្រាស់នៅអឺតតុងជាមួយនឹងម្សិលតិចជឿទូតកតតុងជាមួយនឹង spray paint ខ្លួនទឹកអប់បាញ់ខ្លួនតតុងជាមួយនឹងម៉ាស៊ីនផលិតអគីភ័យនឹងឯងគឺសុទ្ធតែជាសាធិធិនៅ phloro phloro carbon នេះដែលវាបំផ្លាញនៅសតប់សតប់អូសូនរបស់យើងបាទ មួយទៀតគឺតែកតងជាមួយនឹងអាសូតម ونو អុកស៊ីតបាទអាសូតម ونو អុកស៊ីតក៏វាគឺមានន័យថាណាតែកតងជាមួយនឹងលីមូសសាតែកតងជាមួយនឹងអីណាក៏វាជាផ្នែកមួយដែលធ្វើឲ្យមានការបំផ្លាញទៅសតពអូសូនរបស់យើងដែរបាទណាហើយមួយទៀតគឺកាបូនឌីអុកស៊ីតតែកតងជាមួយនឹងណាបន្ទប់ភ្នំភ្លើងក៏វាធ្វើឲ្យមាននៅកាហែថា សាធិតគីមីដែលបំពេញមិនចាញ់ទៅបាយការៈក៏ដូចជាតតង់ជាមួយរោងចក្រឧស្សាហកម្មឬក៏ផ្សែងយន្តយន្តដែលយើងប្រើប្រាស់ប្រចាំថ្ងៃរបស់យើងហ្នឹងក៏វាសុទ្ធតែជាធាតុគីមីដែលបំផ្លាញទៅលើសតប់សតប់អូសូនដែរបាទនេះគឺជាសាធិតគីមីដែលបំផ្លាញសតប់អូសូនគឺយើងមាននិយាយទៅប៉ុណ្ណឹងបាទនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងបាទចុះបងប្អូនទាំងអស់គ្នាអាចមើលទៅលើរូបភាពដែលលោកឧបហាជនបងប្អូនទាំងអស់គ្នាបាទណាទៅពេលដែលយើងបំភេទៅបាយការៈវាត្រូវបាន ណ៎បាទផ្សំជាមួយនឹងទឹកនៅកំណត់អាកាសវាធ្វើឲ្យបំផ្លាញនៅសត្វក្នុងបរិយាកាសរបស់យើងបាទយើងចាក់ចេញពីសំណួរទី4យើងក៏លើកមកមើលសំណួរទី5ទាំងអស់គ្នាគេសួរថាប្រសិនបើសត្វអូសូនរបស់យើងប្រហោងឬក៏ធ្លុះធ្លាយណ៎បាទប្រសិនបើសត្វអូសូនរបស់យើងត្រូវមានលទ្ធថាវាត្រូវបានធ្លុះធ្លាយឬក៏ប្រហោងនឹងឯងយើងសួរថា តែនឹងមានផលវិបាកអ្វីខ្លះសម្រាប់ជីវិតនៅលើភពផាន្តីរបស់យើងបាទណាតែនឹងមានផលវិបាកអ្វីខ្លះអញ្ចឹងនេះពាក្យកលិលិះរបស់យើងគឺសតតអូសូនត្រូវបានប្រហោងឬកោធ្លុះធ្លាយបាទតើនៅវានឹងមានផលវិបាកអ្វីខ្លះដល់ជីវិតនៅលើភពនៅលើភពផាន្តីបាទអញ្ចឹងសំណួរມືនេះលោកគ្រូតព្វេឲ្យបងប្អូនទាំងអស់គ្នាសម្រាប់ការចូលរំកឹតនៅក្នុងសំណួរមួយនេះរយៈពេល10វិនាទីថាតើបើសិនបើមានការធ្លុះធ្លាយណាជីវិត នៅពេលពួកផាន់ដៃតើនឹងមានរឿងអ្វីអ្វីកាត់ឡើងបាទអញ្ចឹងគឺក្តមិនតិចមើលបាទតើនឹងមានរឿងអីកាត់ឡើងបាទអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាអាចឆ្លើយបាននៅក្នុងសំណួរមួយនេះបាទចូលរួមឆ្លើយទាំងអស់គ្នា ចឹងឥឡូវយើងចាក់ចេញពីសំណួរយើងទៅមើលចម្លើយទាំងអស់គ្នាបាទថាតើប្រសិនបើសតពអូសូនដែលជារណាងកាពីភពផាន្តៃរបស់យើងត្រូវបានធ្លុះធ្លាយឬក៏ប្រ ਹਾਉ ថាតើនៅមានផលវិបាកអ្វីខ្លះមកលើជីវិតនៅលើភពផាន្តៃរបស់របស់យើងបាទអញ្ចឹងយើងទៅមើលចម្លើយទាំងអស់គ្នាបាទអញ្ចឹងប្រសិនបើសតពអូសូនត្រូវបានធ្លុះធ្លាយផលវិបាកចំពោះជីវិតនៅលើភពផាន្តៃមានអ្វីខ្លះ ពីមួយចាប់ទៅជាមួយនឹងកํานានកម្ដៅនៅលើភពផានដីគឺដឹងហើយថាណែតទៅជាមួយនឹងអូសូនគឺវាស្រូបយកនៅកម្រិតស្ម័យស្វ័យអ៊ូត្រា20%បាទតែពេលវាចាំងមកលើភពផានដីអញ្ចឹងគេថាជារណាងការពារកម្ដៅនៅលើភពផានដីរបស់យើងមួយផ្នែកកំឲ្យមានការការឡានកម្ដៅផានដីប៉ុន្តែនៅពេលដែលសកតអូសូនរបស់យើងធ្លុះធ្លាយអញ្ចឹងពន្លឺរបស់ពន្លឺព្រះអាទិត្យដែលចាំងមកលើភពផានដីរបស់យើងនោះគឺដោយផ្ទាល់ដោយធ្វើឲ្យយើងនឹង អពភ័ណ្ឌអើយរបស់យើងគឺទទួលរងនឹងក្តៅក្តៅខ្លាំងបាទមួយទៀតគឺតាក់ទងជាមួយនឹងបម្រើអាកាសធាតុនៅពេលដែលភពផានដីរបស់យើងការលាងក្តៅផានដីជាក់ស្តែងណាស់វានៅបងយើងនឹងធ្វើឲ្យភពផានដីរបស់យើងនឹងមានការប្រែប្រួលទៅលើអាកាសធាតុយើងធ្លាប់តែអាកាសធាតុតច្ចបៃជាក្តៅអាកាសធាតុក្តៅបៃជាតច្ចហើយកាត់បន្ធយនៅតាក់ទងជាមួយរដូវនៅអាកាសធាតុតច្ចថែមទៀតផងដោយសារតែការលាងក្តៅផានដីបាទមួយទៀតនៅពេលដែលការ ពុះផានដីរបស់យើងការឡើងកម្ដៅផានដីវាធ្វើឲ្យនីវ៉ូទឹកសមុទ្របាទនៅពេលដែលធូលីក្រដៅរបស់ព្រះអាទិត្យដែលចាំងលើភពផានដីរបស់យើងគឺមានកម្ដៅក្តៅខ្លាំងអញ្ចឹងតកក់នៅដបនប៉ោប្រកាសជារលាយពេលដែលតកក់ដបនប៉ោរលាយវាធ្វើយ៉ាងម៉េចដែរវាធ្វើឲ្យមានកម្ដៅនៅនីវ៉ូទឹកសមុទ្របាទកម្ដៅនៅបូទឹកសមុទ្រចាប់ផ្ដើមការឡើងអញ្ចឹងប្រទេសដែលស្ថិតនៅក្រៅនីវ៉ូទឹកសមុទ្រត្រូវបានលិចលង់ហើយត្រូវបានលិចលង់បាទហើយវាធ្វើឲ្យណា ជីវិតនៅលើភពផែនដីរបស់យើងត្រូវបានប្រែប្រួលត្រូវបានផ្លាស់ប្ដូរដូចគ្នាដែរបាទមួយទៀតគឺវាប៉ះពាល់ទៅដល់សុខភាពមនុស្សណានៅពេលដែលតាមរយៈស្មីស្ប៉ាយអ៊ូត្រាដែលចាំមកលើមកលើភពផែនដីរបស់យើងកាន់តែច្រើនធ្វើឲ្យស្បែកមុខរបស់យើងនឹងស្ងួតធ្វើឲ្យស្បែកមុខរបស់យើងនឹងជ្រៀវជ្រួញចាស់មុនអាយុបាទនេះគឺជាតក្កតងជាមួយនឹងផលប៉ះពាល់ទៅដល់សុខភាពណាធ្វើឲ្យស្បែករបស់យើងនឹងអ្នកខ្លះក៏រលាកស៊ីជាមួយនឹង អឺការរកស៊ីជាមួយនឹងកម្ដៅរបស់ព្រះអាទិត្យបាទតកទៅជាមួយដំណក់ដង្ហើមរបស់យើងណាយើងទទួលនៅជំងឺច្រានមែនតែននៅពេលដែរកម្ដៅស្មីព្រះអាទិត្យដែលចាំងមកលើភពផាន់ដីរបស់យើងតាមរយៈការឆ្លុះឆ្លើយនៃនៃសតតអូសូនបាទណាមួយទៀតគឺប៉ះពាល់ដល់ជីវៈចម្រុះយើងជីវិតនៅលើភពផាន់ដីរបស់យើងមិនថាមនុស្សសัตว์ឬក៏រូបវិជាតិទេដែលរស់នៅក្នុងទឹករស់នៅលើគោបរស់នៅលើ អើត Cuando... oh! you yeah. your ាមឈើឬកោក្រោមតាមឈើអីជាដើមគឺសុទ្ធតែទទួលរងនូវផលប៉ះពាល់ទាំងអស់តទៅមកជីវៈជីវិតរបស់តើតែការការឡើងកម្ដៅផែនដីការទទួលទទួលនៅឥទ្ធិពលកម្ដៅពីព្រះអាទិត្យដោយផ្ទាល់ណាបាទអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ជីវៈចម្រោះណានៅលើភពផែនដីរបស់យើងគ្រប់គ្រប់ទីកន្លែងបាទណានេះគឺតទៅជាមួយនឹងអឺផលប៉ះពាល់តទៅជាមួយនឹងការធ្លុះធ្លាយនៃសតពអូសូនមកលើជីវិត ពពខណ្ឌដៃរបស់យើងគឺមានប្របប៉ុណ្្នឹងអញ្ចឹងយើងត្រូវតែយ៉ាងម៉េចដែរយើងត្រូវតែកាពីបាទណាបាទកាពីកំអោយសតពអូសូនរបស់យើងនឹងមានការធ្លុះធ្លាយបាទអញ្ចឹងឥឡូវយើងចាក់ចេញពីសំណួរទី5យើងចូលទៅដល់សំណួរទី6របស់យើងវិញម្ដងថាតើមានលក្ខណៈបាត់ណាខ្លះបាទអញ្ចឹងសំណួរទី6យើងសួរថាតើយើងត្រូវធ្វើដោយម្លេចខ្លះ តាម3ថែរសារខែស្រទាប់អូโซនក៏ដូចជារសារជីវិតនៅលើភពនៅលើភពផែនដីអញ្ចឹងគេស្រួលយល់ថាតែយើងត្រូវធ្វើដូចមិនដេកខ្លាចដើម្បីថែរសាររណាងកាពីណាបាទស្រទាប់អូโซនដូចក៏ដូចជាថែរសារជីវិតនៅលើភពផែនដីដែរអញ្ចឹងគេបានបញ្ជាក់យើងថាប្រសិនបើយើងថែរសារស្រទាប់អូโซនបានល្អប្រសើរយើងក៏ការពារភពផែនដីរបស់យើងដូចគ្នាដែរណាបាទអញ្ចឹងយើងត្រូវធ្វើបែបណាដែរចឹងបងប្អូនទាំងអស់គ្នាគិតមតិមើលថាតើយើង គូថែរសារនៅខែសតប់អូសូនយ៉ាងដូចម្ដេចណាបាទអញ្ចឹងគិតបន្តិចមើលថាតើយើងគួរតែថែរសារនៅសតប់អូសូនយើងដូចម្ដេចដើម្បីការពារក៏ដូចជាការពារជីវិតនៅលើភពផែនដីរបស់យើងបាទអញ្ចឹងយើងទៅមើលចំឡ ாய் ទៅអស់គ្នាបាទដើម្បីបាទក៏ទៅជាមួយនឹងណាក្នុងការតាមការសិក្សាអំពីផលប្រយោជន៍នៃអូសូន នៅអតិពលនៃសារធាតុគីមីដែលកំពុងបំផ្លាញស្រទាប់អូហ្សូនរបស់យើងយើងត្រូវតែណាបាទការពីនឹងថែរក្សានៅខែអូហ្សូនក៏ដូចជារសារជីវិតនៅលើភពផែនដីរបស់យើងត្រូវមានវិធីនៃការកាត់បន្ថយលើបរមាណនៃសារធាតុគីមីពិសេសគឺសារធាតុនៃក្លរ៉ូហ្វ្លូរូកាបូនដែលជាសារធាតុសំខាន់មែនទែនដែលវាបំផ្លាញទៅលើស្រទាប់អូហ្សូនរបស់យើងធ្វើឲ្យស្រទាប់អូហ្សូនរបស់យើងធ្លុះធ្លាយ ណែដែលវាភាយចូលទៅក្នុងបាយការៈរបស់យើងតាមយាយអីគេទី1គឺយើងថែរក្សានៅម៉ាស៊ីនត្រជាក់នៅតាមកេរអឋានរបស់យើងឬក៏ម៉ាស៊ីនត្រជាក់របស់យានយន្តឬក៏ទូតកកឲ្យបានល្អនៅមានការជួសជុលកំឲ្យវាកម្អាវាធូរធ្លាយបាទចឹងនៅពេលដែលម៉ាស៊ីនត្រជាក់របស់យើងមានបញ្ហាយើងត្រូវតែថែរក្សានូវជួសជុលរបស់វាអឺ គឺជុលវាឲ្យតន់ពេលវេលាបាទកុំឲ្យវាធុះធ្លាយវានឹងបញ្ចេញនៅសារធាតុ ক্লো រ៉ូក្លូរ៉ូកាបូនទៅលើបរិយាកាសបាទមួយទៀតគឺនៅពេលដែលម៉ាស៊ីនត្រជាឬក៏ទូតកករបស់យើងចាស់ឬក៏ខូចគឺត្រូវយកវាទៅចោលនៅកន្លែងដែលមានសុវត្ថិភាពបំផុតដើម្បីជុំស្កាត់ជាតិ ক্লো រ៉ូក្លូរ៉ូកាបូនដែលវានៅសេសសល់ដែលវាភ័យចាញ់បាទណានេះគឺតកតុងជាមួយនឹងបាទតកតុងជាមួយនឹងការប្រារព្ធម៉ាស៊ីនត្រជាព្រោះម៉ាស៊ីនត្រជាឬក៏ទូតកកយើងមាន អើពេលពលាននៃការប្រាស្រះចឹងនៅពេលដែលយើងប្រាស្រះវាអស់ហើយយើងអាចយកវាទៅចោលហើយចោលនោះគឺចោលនៅកន្លែងដែលមានសុវត្ថិភាពទៀតមិនមែនបោះចោលភៀសវាពីកានោះទេបាទហើយបន្តមកទៀតតាក់ទងជាមួយនឹងអឺ spray បាញ់ខ្លួនឬក៏កំប៉ុងបាញ់ថ្នាំពោះឬក៏សាប៊ូកំប៉ុងសម្រាប់សត្វល្អិតចងរាយអីផ្សេងដើមយើងត្រូវយកទៅកប់នៅក្នុងដីបាទយកទៅ ហើយវាបានសាបនៅសាធិធពលបាទនៅសាធិធពលណាបាទហើយមួយជຸດគឺចូលរួមកាត់បន្ថយការប្រាប្រាស់នៅប្រភេទនៃធមពលអន្តរៈពលស៊ីណាដែលវាមានអសោតនៅក្នុងមួយដែលមានកម្រិតខ្ពស់បាទអញ្ចឹងយើងកាត់បន្ថយនៅការប្រាប្រាស់នៅប្រភេទនៅអន្តរៈពលស៊ីដែលវាប៉ះពាល់នេះពិសេសគឺតាតឹងជាមួយនឹងអណាអផូស៊ីណាដែលមានជាតិអសោតខ្លាំងបាទមួយជຸດគឺស្វែងរកនៅសាធិភាពផ្សេងទៀតដែលយកមកចំនួន លោសារធាតុ플로រ៉ូ플로로កាបូននឹងលោសារតែណាបាទលោសារតែ플로រ៉ូរ៉ូកាបូននឹងគឺវាប៉ះពាល់ទៅដល់សន្ទប់អូសូនដែលជារណាងការពារភពផែនដីរបស់យើងអញ្ចឹងយើងហៅស្វែងរកនៅសាធិធផ្សេងផ្សេងទៀតតាមបៃយកជំយកមកជំនួសជំនួសវាបាទបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះប្រម៉ួយសំណួរដែលគ្រូបង្ហាញបងប្អូនទាំងអស់គ្នាទៅលើមេរៀនទី 8តកតងជាមួយនឹងសតតបអូសូនបាទការអွန်ឡាញនូវសតតបអូសូនក៏បានមកដល់ទីបញ្ចប់លោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទានវីដេអូនេះដើម្បីយកមកសិក្សាបន្ថែមនៅក្នុងមេរៀនរបស់យើងលោកគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណ